មួយរូបកើតក្នុងត្រកូលទីទាល់ក្រទ្រព្យសម្បត្តិក៏ប៉ុន្តែនាងក៏ជាអ្នកសម្បូរបុណ្យលើសគេនៅក្នុងក្រុងសាវត្ថីផងដែរ។ នាងម្នាក់នេះហើយដែលជួយសង្គ្រោះទ្រព្យសម្បត្តិរបស់លោកសេដ្ឋីម្នាក់នៅក្នុងក្រុងសាវត្ថីប្រមាណជាង40កោដ្ឋ កាលដែលទ្រព្យសម្បត្តិរបស់លោកសេដ្ឋីក្លាយទៅជាធ្យូង។ នាងគ្រាន់តែយកដៃរបស់នាងទៅប៉ះ ក៏ស្រាប់តែដុំធ្យូងទាំង40កោដ្ឋនោះក៏បានក្លាយទៅជាដុំមាសវិញទាំងអស់។ នោះគឺជានាងកេសាកោតមី។ មិនតែប៉ុណ្ណោះ នាងក៏បានអភិវឌ្ឍខ្លួនរបស់នាងឲ្យក្លាយទៅជាព្រះភិក្ខុនីជាន់ខ្ពស់មួយរូបក្នុងសំណាក់នៃព្រះសម្មាសម្ពុទ្ធជាម្ចាស់ផងដែរ។ ព្រះនាងកេសាកោតមីធេរីជាអេតតកៈផ្នែកខាងទ្រទ្រង់ជីវរៈដ៏សៅហ្មង។ ព្រះធេរីជាអ្នកទ្រទ្រង់នៅអរិយធម៌ជាន់ខ្ពស់បំផុតនៅក្នុងព្រះពុទ្ធសាសនានេះ ថែមទាំងជាអ្នកបានទទួលតំណែងជាអេតតកៈ គឺបានទទួលការលើកដំកើងអំពីព្រះសម្មាសម្ពុទ្ធជាម្ចាស់ឲ្យជាអ្នកប្រសើរជាងភិក្ខុនីទាំងឡាយផ្នែកខាងទ្រទ្រង់ជីវរៈដ៏សៅហ្មង។ ជីវប្រវត្តិរបស់នាងក៏មានសម្ដែងទាំងអតីតជាតិនិងបច្ចុប្បន្នជាតិទុកក្នុងគម្ពីរព្រះពុទ្ធសាសនាដ៏ច្រើនផងដែរ ដែលមានសម្ដែងទុកនៅក្នុងគម្ពីរពុទ្ធរនិកាយឯកនិបាត គម្ពីរអត្តកថាបរមត្តទីបនី គម្ពីរខុទ្ទកនិកាយធេរីគាថា គម្ពីរអត្ថកថាធម្មបទនៃសហវៈក្នុងរឿងកេសាកោតមី។ តើជីវប្រវត្តិរបស់ព្រះនាងកេសាកោតមីមានសេចក្តីយ៉ាងណា? សូមអញ្ជើញទស្សនាវីដេអូនេះដូចតទៅ។ សម័យមួយ ព្រះមានព្រះភិក្ខទ្រង់គង់នៅក្នុងវត្តចេតពុនជិតក្រុងសាវត្ថី។ ព្រះអង្គបានត្រាស់ប្រារព្ធរឿងនាងកេសាកោតមី ទើបទ្រង់ត្រាស់ធម្មទេសនាដើម្បីប្រោសដល់នាងកេសាកោតមីនិងពុទ្ធបរិស័ទច្រើនអ្នកទៀត ឲ្យបានសម្រេចមគ្គផលទៅតាមបុណ្យបារមីដែលខ្លួនបានសន្សំមករៀងៗខ្លួន។ គ្រានោះ នាងកេសាកោតមីបានកើតនៅក្នុងត្រកូលអ្នកខ្សត់ទ្រព្យសម្បត្តិនៅក្នុងក្រុងសាវត្ថី។ កាលនាងកេសាកោតមីចម្រើនវ័យធំដឹងក្តីហើយ ល្មមអាចនឹងមានគូស្រករគ្រប់គ្រងផ្ទះបាន តែមុនដែលនាងមានគូស្រករជាមេគ្រួសារនោះ មានវត្ថុប្រាប់នៅហេតុជាសុភនិមិត្តថា នាងកេសាកោតមីជាអ្នកមានបុណ្យបារមីច្រើន ដែលអាចជួយឲ្យដល់ត្រកូលស្វាមីដោយមិនមាននរណាម្នាក់គិតស្មានមិនដល់ ព្រោះថានៅក្នុងក្រុងសាវត្ថីមានសេដ្ឋីម្នាក់ជាអ្នកមានទ្រព្យសម្បត្តិ40កោដ្ឋ តែទ្រព្យសម្បត្តិ40កោដ្ឋនោះបានដល់ភាពវិបរិត គឺការប្រែប្រួលធ្វើឲ្យទ្រព្យសម្បត្តិទាំងអស់នោះក្លាយទៅជាធ្យូង យកទៅប្រើប្រាស់ធ្វើអ្វីមិនកើត។ សេដ្ឋីនោះក៏បានដល់នៅសភាពជាមនុស្សទីទាល់ក្រម្នាក់នៅក្នុងក្រុងនោះ។ កាលលោកសេដ្ឋីបានក្រឡេកឃើញទ្រព្យដែលមានការវិបរិតនោះហើយ ក៏បានកើតការតូចចិត្តទុកទោមនស្ស ថែមទាំងមិនបរិភោគអាហារ បានដេកស្ងៀមនៅលើគ្រែដោយគិតចិញ្ចឹងលំបាកក្នុងចិត្ត មិនដឹងគិតធ្វើយ៉ាងណាទើបជាការល្អ។ គ្រានោះមានសម្លាញ់ម្នាក់ដែលជាសេដ្ឋីបានមកសួរសុខទុក្ខ ដោយមកជួយលោកកំពុងតែដេកនៅលើគ្រែ សម្ដែងនៅអាការៈអស់សង្ឃឹម មានលក្ខណៈឲ្យប្រកាសដឹងបានថាកំពុងតែមានទុក្ខលំបាក រហូតដល់បរិភោគអាហារមិនបាន សម្រានមិនលក់។ គេឃើញដូច្នោះហើយទើបសួរសម្លាញ់ថា តើអ្នកមានហេតុអ្វីបានជាអ្នកមានសេចក្តីសោកសៅទុក្ខលំបាកចិត្តម្ល៉េះ? គ្រានោះសេដ្ឋីបុត្រក៏បាននិយាយរឿងរ៉ាវទាំងអស់នោះប្រាប់ដល់លោកសេដ្ឋីដែលជាសម្លាញ់បានជ្រាប។ លំដាប់នោះ សេដ្ឋីដែលជាសម្លាញ់បាននិយាយលួងលោមចិត្តសម្លាញ់ថា សម្លាញ់កុំតូចចិត្តអ្វីឡើយ ខ្ញុំដឹងឧបាយម្យ៉ាងដែលនឹងអាចជួយសម្លាញ់បាន ចំពោះទ្រព្យដែលក្លាយទៅជាធ្យូង ឲ្យក្លាយមកជាទ្រព្យដូចដើមវិញបាន។ គ្រានោះសេដ្ឋីបុត្របានសួរទៅសេដ្ឋីបុត្រដែលជាសម្លាញ់ដោយមានការសប្បាយចិត្តថា តើយើងគប្បីធ្វើយ៉ាងណាសម្លាញ់? ចូលជួយប្រាប់ឧបាយនោះមកចុះ យើងនឹងព្រមធ្វើតាមគ្រប់យ៉ាង។ លំដាប់នោះសេដ្ឋីបុត្រដែលជាសម្លាញ់បានប្រាប់ឧបាយនោះថា លោកចូលយកកន្ទេលទៅក្រាលក្នុងទីផ្សារ ហើយជញ្ជូនមាសនិងប្រាក់យកទៅដាក់លើកន្ទេលនោះ ដោយធ្វើឲ្យគំនរធំដូចមនុស្សលក់ធ្យូង ហើយអង្គុយចាំសង្កេតមើលថា មនុស្សទាំងឡាយដែលដើរមកដល់ហើយ គេទាំងនោះនិយាយគ្នាយ៉ាងណា? ប្រសិនបើមានអ្នកណាមកដល់ទីផ្សារនោះហើយ អ្នកនោះនិយាយថា អ្នកដតីបានលក់វត្ថុផ្សេងផ្សេង មានសម្ពុតប្រេងទឹកឃ្មុំជាដើម ចំណែកលោកមកអង្គុយលក់ធ្យូងទៅវិញ។ កាលបើមានគេនិយាយយ៉ាងនេះហើយ លោកត្រូវតបថា កាលបើខ្ញុំមិនលក់របស់របរនេះ តើឲ្យខ្ញុំលក់អ្វីទៅ? ប៉ុន្តែប្រសិនបើមានគេនិយាយថា អ្នកដតីមកលក់សម្ពុតប្រេងទឹកឃ្មុំជាដើម រីឯលោកមកអង្គុយលក់មាសនិងប្រាក់ទៅវិញ។ កាលបើមានគេនិយាយយ៉ាងនេះ លោកត្រូវនិយាយថា មាសនិងប្រាក់នៅទីណា? កាលអ្នកនោះនិយាយថា នោះមាសប្រាក់ លោកត្រូវប្រាប់គេថា ចូលនាំយកមកមើល កាលបើគេចាប់ឡើងយកមកឲ្យមើលលោកត្រូវទទួលទុក្ខព្រោះរបស់ដែលគេឲ្យយ៉ាងនេះនឹងក្លាយជាមាសនិងប្រាក់បានពិតប្រាកដហើយលោកចូលពោលជាមួយនឹងអ្នកនោះថាមាសនិងប្រាក់ទាំងអស់នេះជារបស់អ្នកអ្នកចូលមករស់នៅជាមួយនឹងយើងចុះប្រសិនបើអ្នកនោះជាកុមារិកាគឺជាស្រីលោកត្រូវនាំយកមកធ្វើជាភរិយានៃបុត្ររបស់លោកហើយប្រគល់ទ្រព្យសម្បត្តិ40កោដ្ឋឲ្យដល់នាងកុមារិកានោះចំណែកលោកចូលប្រើប្រាស់ទ្រព្យសម្បត្តិកុមារិកានោះឲ្យចុះបើអ្នកនោះជាបុរសលោកចូលលើកធីតាឲ្យទៅគេហើយប្រគល់ទ្រព្យសម្បត្តិ40កោដ្ឋឲ្យគេដែរហើយប្រើប្រាស់ចំពោះមាសនិងប្រាក់ដែលគេឲ្យចុះលោកសេដ្ឋីទទួលព្រមថាឧបាយនេះជាឧបាយដ៏ល្អហើយបានធ្វើតាមពាក្យណែនាំរបស់សម្លាញ់ដោយជញ្ជូនមាសនិងប្រាក់ទៅចាក់ជាគំនរលើកន្ទេលក្នុងទីផ្សារហើយអង្គុយចាំមើលដូចជាអ្នកលក់ធ្យូងអ្នកខ្លះមកឃើញហើយក៏ពោលថាអ្នកដតីគេលក់សម្ពុតលក់ប្រេងលក់ទឹកឃ្មុំជាដើមរីឯលោកមកអង្គុយលក់ធ្យូងលោកសេដ្ឋីនិយាយតបទៅជាមួយនឹងអ្នកនោះវិញថាបើខ្ញុំមិនលក់របស់របរដែលខ្ញុំមានតើឲ្យខ្ញុំធ្វើអ្វីគ្រានោះនាងគិសាគោតមីកាលដែលជាធីតារបស់ត្រកូលកំសត់ឥតទ្រព្យសម្បត្តិម្នាក់បានទៅដល់ទីផ្សារដោយកិច្ចការណានីមួយៗរបស់ខ្លួនក៏បានឃើញលោកសេដ្ឋីទើបសួរថាបបិទ្ធបិតាអ្នកដតីគេលក់សម្ពុតប្រេងទឹកឃ្មុំជាដើមហេតុអ្វីទើបលោកមកអង្គុយលក់មាសនិងប្រាក់ដូច្នេះទើបលោកសេដ្ឋីសួរថាមាសនិងប្រាក់នៅទីណាកូនស្រីនាងគិសាគោតមីឆ្លើយថាចាស់ត្រង់គំនរនោះឯងលោកសេដ្ឋីពោលថាបើដូច្នោះកូនចូលចាប់យកមកឲ្យបិតាមើលបន្តិចនាងគិសាគោតមីទើបចាប់យកមាសនិងប្រាក់ពេញមួយកណ្ដាប់ដៃឲ្យលោកសេដ្ឋីមើលមាសនិងប្រាក់ដែលក្លាយទៅជាធ្យូងនោះក៏ត្រឡប់ក្លាយទៅជាមាសនិងប្រាក់ដូចដើមវិញលោកសេដ្ឋីមានការចាប់អារម្មណ៍ចំពោះនាងគិសាគោតមីជាទីបំផុតព្រោះនាងជាអ្នកដែលយើងត្រូវស្វែងរកនិងត្រូវគ្នានឹងឧបាយដែលសម្លាញ់ណែនាំមកទើបសួរថាកូនឈ្មោះអ្វីផ្ទះរបស់កូននៅទីណានាងគិសាគោតមីឆ្លើយថាខ្ញុំឈ្មោះថាគោតមីតែអ្នកដទៃហៅខ្ញុំតាមដែលខ្ញុំស្គមដោយផ្ដើមពាក្យថាគិសារួមឈ្មោះថាគិសាគោតមីលោកសេដ្ឋីសួរតទៅទៀតថានាងមានប្តីហើយឬនៅនាងឆ្លើយថាចាខ្ញុំនៅមិនទាន់មានទេលោកសេដ្ឋីមានការពេញចិត្តណាស់កាលដឹងថានាងគិសាគោតមីនៅមិនទាន់មានប្តីទើបប្រគល់មាសនិងប្រាក់ទាំងនោះឲ្យទៅនាងសូមស្ដីដណ្ដឹងដល់ឪពុកម្ដាយរបស់នាងគិសាគោតមីហើយយកមកធ្វើជាកូនប្រសាររបស់ខ្លួនទាំងបានប្រគល់ទ្រព្យ40កោដ្ឋឲ្យដល់នាងទ្រព្យ40កោដ្ឋដែលក្លាយជាធ្យូងនោះបានក្លាយទៅជាមាសនិងប្រាក់ដូចដើមនាងគិសាគោតមីកាលចូលមកជាកូនប្រសារនៅក្នុងផ្ទះរបស់លោកសេដ្ឋីហេតុតែនាងជាអ្នកមកពីត្រកូលឥតទ្រព្យសម្បត្តិទើបត្រូវបុគ្គលដទៃក្នុងផ្ទះលោកសេដ្ឋីមិនដឹងគុណនាងម្នាក់និយាយស្ដីនិងធ្វើអាការៈមើលងាយប្រមាថនាងថាជាកូនក្រមុំរបស់មនុស្សទីទាល់ក្រធ្វើហាក់បីដូចជានាងមកអាស្រ័យនៅក្នុងបុណ្យនៃត្រកូលសេដ្ឋីនោះទើបនាងមានការតូចចិត្តប៉ុន្តែនាងគិសាគោតមីនៅគ្រប់គ្រងផ្ទះរួមជាមួយនឹងស្វាមីរហូតមកនាងបានតាំងគភ៌កាលនាងមានគភ៌គ្រប់10ខែនាងក៏បានប្រសូតបុត្រការមានបុត្ររបស់នាងគិសាគោតមីធ្វើឲ្យនាងបានទទួលការលើកតម្កើងរាប់អានពីបណ្ដាពពួកញាតិខាងប្តីដែលធ្លាប់តែនិយាយមើលងាយនាងសភាពប្រែប្រួលពីអាក្រក់មកល្អជួយឲ្យជីវិតរបស់នាងគិសាគោតមីមានសេចក្តីសុខសប្បាយស្រស់បំព្រងឡើងវិញហេតុការណ៍ដែលគួរឲ្យសោកសៅតូចចិត្តដែលមិនមាននរណាម្នាក់អាចស្មានដឹងមុនបានក៏បានកើតឡើងដល់នាងគិសាគោតមីយ៉ាងច្រើនបំផុតដែលនាងមិនធ្លាប់បានប្រទះព្រោះកូនរបស់នាងកាលចាប់ផ្ដើមធំក្នុងវ័យដែលគួរឲ្យស្រឡាញ់ស្រាប់តែកូននោះស្លាប់ចោលនាងទៅនាងគិសាគោតមីមានសេចក្តីសោកក៏គិតថាយើងជាអ្នកបំផ្លាញលាភនិងសក្ការៈក្នុងផ្ទះនេះនាងគិតថាចាប់តាំងអំពីកូនប្រុសកើតមកយើងជាអ្នកមានលាភនិងសក្ការៈបុគ្គលទាំងនេះនឹងយកកូនប្រុសយើងទៅចោលនាងគិតដូច្នេះព្រោះមិនដឹងថាកូនប្រុសរបស់នាងស្លាប់ទៅហើយទេ។